ខ្លាចអ៊ុយក្រែនវាយសម្រុកខ្លាំងរុស្ស៊ីជំនះជនស៊ីវិលទាំងបង្ខំដោយសារតែមានការប្រួយបារម្ភពីកម្លាំងការពារទឹកដីក្រុងគៀវបន្តវាយរំដោះទឹកដីរបស់ពួកគេពីទាហានក្រុងមូស្គូនោះទើបអាជ្ញាធរគាំទ្រដោយរុស្ស៊ីបានជំរុញឲ្យប្រជាជនចាក់ចេញពីតាមបណ្ដោយច្រាំងទន្លេឌីនីប្រូនាភាគខាងកើតទីភ្នាក់ងារសារព័ត៌មាន AFP បានចេញផ្សាយកាលពីថ្ងៃពុធទី2ខែវិច្ឆិកាថាទាហានរុស្ស៊ីកាលពីថ្ងៃអង្គារបានប្រាប់ឲ្យជនស៊ីវិលចាក់ចេញពីច្រាំងភាគខាងកើតទន្លេឌីនីប្រូស្ថិតក្នុងតំបន់ខឺសុននាភាគខាងត្បូងប្រទេសអ៊ុយក្រែនក្រុងគៀវបានចាប់ប្រកាន់រុស្ស៊ីកំពុងតែបង្ខំប្រជាជនឲ្យជម្លៀសចេញពីទឹកដីដែលរុស្ស៊ីកំពុងតែកាន់កាប់អាជ្ញាធរគាំទ្រដោយរុស្ស៊ីនៅតំបន់ខឺសុនបានបញ្ជាក់ថាអាជ្ញាធរកំពុងតែអនុវត្តបទបញ្ជានេះទៅកាន់តំបន់របស់ខ្លួនកាន់កាប់មានចម្ងាយ15គីឡូម៉ែត្រនៅតាមបណ្ដោយច្រាំងខាងកើតទន្លេឌីនីប្រូលោកវ្លាឌីមៀសាល់ដូអភិបាលខេត្តខឺសុនគាំទ្រដោយក្រុងមូស្គូបានបញ្ជាក់ថាជាវិធីសាស្ត្រទប់ស្កាត់ការវាយប្រហារពីអ៊ុយក្រែនក៏ដូចជាមានព័ត៌មានរាយការណ៍មកថាក្រុងគៀវកំពុងតែរៀបចំការវាយប្រហារដោយមីស៊ីលទ្រង់ទ្រាយធំមួយកំណត់គោលដៅមកលើស្ថានីយវារីអគ្គិសនីខាកូកាហើយវានឹងនាំឲ្យមានគ្រោះថ្នាក់ភ្លាមៗនៅក្នុងតំបន់ខឺសុនជាមួយនឹងសេចក្តីរាយការណ៍បែបនេះទើបជំរុញឲ្យអាជ្ញាធរសម្រេចចិត្តពង្រីកតំបន់ជម្លៀសដើម្បីទប់ទល់នឹងការវាយប្រហាររបស់អ៊ុយក្រែននិងការពារជនស៊ីវិល